ករលេចទៅឃើញពេញចិត្តតែបងមួយរញ័ររញ់ជួយព្រោះចាប់ចិត្តស្នេហាលោកបងដូចជាផ្កាយដែលឆ្ងាយពីហាត់ថាដល់គាត់ចិនដាប្រាថ្នាដឹកនឹងបានអាគូគូអាគូគូឬមួយចិត្តនេះបានត្រឹម